ដល់សាលាយុសីមាសដែលមានកម្មវិធីបង្រៀនគិតលេខលឿននិងរហ័សសូមបងប្អូនជូនកូនមករៀននៅសាលាយុសីមាសដើម្បីឲ្យកូនបានរៀនពូកែសូមអរគុណ